ទស្សនិកជនជាទីគោរពនៅក្នុងសនសុសាស្ត្រព័ត៌មាននាថ្ងៃពុធសប្តាហ៍នេះប្រធានាធិបតីអាមេរិកលោកโจ Biden បានផ្ជាកថាលោក Vladimir Putin ប្រធានាធិបតីនៃប្រទេសរុស្ស៊ីនឹងបញ្ជាឲ្យបកការវាយប្រហារទៅលើប្រទេសអ៊ុយក្រែនការផ្ជាកខាងលើរបស់លោកโจ Biden គឺត្រូវបានចែងផ្សាយដោយសារព័ត៌មាន Reuters នៅថ្ងៃព្រហស្បតិ៍ទី20ខែមករាឆ្នាំ2022 ប្រធានាធិបតីអាមេរិកលោក Joe Biden នៅថ្ងៃពុទ្ធសប្តាហ៍នេះបានផ្ជាករថាប្រធានាធិបតីរុស្ស៊ីលោក Vladimir Putin នឹងបញ្ជាឲ្យបើកការវេទប្រហាលើអ៊ុយក្រែនតែព្រមពេជាមួយគ្នានេះលោកក៏បានប្រមានដែរថារុស្ស៊ីនឹងត្រូវប្រឈមមុខនឹងមហាអន្តរាយដូចគ្នានេះបាទតាមការចិញ្ចផ្សាយរបស់សារព័ត៌មាន Reuters នៅថ្ងៃព្រហស្បតិ៍ទី20ខែមករាឆ្នាំ2022 លោកចូបៃដិនធ្វើការកាត់សង្គាល់ខាងលើនៅក្នុងសន្និសីទសាប៉ដាមីនចំពេលភាពតានតឹងរវាងរុស្ស៊ីនិងអ៊ុយក្រែនកាន់តែឡើងកម្ដៅលោកបៃដិនបានបញ្ជាក់យ៉ាងដូចនេះថាការសានិដ្ឋានរបស់ខ្ញុំនោះគឺគាត់នឹងបញ្ជាឲ្យកងទ័ពរុស្ស៊ីធ្វើសកម្មភាពពុលគឺគាត់ត្រូវតែធ្វើអ្វីមួយយ៉ាង លោកបន្ថែមថាលោកពូទីននឹងយកឱកាសធ្វើតេស្តស្ទីបស្ទងលើបੰដាមេដកនំអឺរ៉ុបលោកខាងលិចហើយការឆ្លើយតបរបស់សហរដ្ឋអាមេរិកគឺវាអាស្រ័យទៅលើទំហំនៃសកម្មភាពរបស់រុស្ស៊ីដោយទីក្រុងមូស្គូអាចនឹងប្រឈមមុខនឹងការខាត់បងធនធ្ងោដោយក្នុងនោះសេដ្ឋកិច្ចរុស្ស៊ីអាចនឹងត្រូវកាត់បដិដិចេញពីប្រព័ន្ធលុយដុល្លារអាមេរិកជាដើមក៏បញ្ជាក់ផងដែរថាមុខតុលនឹងពេលនេះ អាមេរិកនិងសម្ព័ន្ធមិត្តអឺរ៉ុបបានចោទប្រកាន់រុស្ស៊ីថាបានប្រមូលផ្តុំកងទ័ពចិត្តដាប់មួយម៉ឺននៅក្បែរតំណព្រំដែនអ៊ុយក្រែនដែលនេះគឺជាការត្រៀមលក្ខណៈរេរាំងគុំអោយអ៊ុយក្រែនចូលជាសមាជិក NATO តែទីក្រុងមូស្គូបានច្រានចោលការចោទប្រកាន់បែបនេះបុរីមេកុងឡែនបងប្រចាំខែចាប់ពី400ដុល្លារឡើងទៅបុរីមេកុងឡែនផ្ដោតជីវិតរីករាយនិងជោគជ័យនៅទីនេះ